ងាចនេះថ្ងៃពុទ្ធណាចូលមក9កើតខែចែកចឹងទៅក៏បាសិកាហ៊ុនហេងនិងស្វាមីបានរៀបចំឲ្យបានជាធម្មទានជូនមេត្តាមានជំងឺរោគគាណាយូរហើយប៉ុន្តែណានៅហ្នឹងឯងចាំនៅស្គាល់គ្រូអីចឹងស្ដាប់ធัวតែកូនដាក់ឲ្យហើយបូជាពធัวមកពេលវេលាទោះជាសំដែងមួយថ្ងៃ3ដង4ដងក៏មកមកក្រេ50000 50000ចឹងទៅដើម្បីជូនដែរជាការបូជាជូនម្ដាយហ្នឹងគឺជាទឹកចិត្តបាទសិកាហ៊ុនហេងនិងស្វាមីចឹងអណាហើយបងប្អូនកូនចៅបានជ្រះថ្លាព្រះអរទៅនៅក្នុងឱកាសពលាគ្រានេះហើយមានអវាទពធัวក៏សម្រាប់ពុទ្ធបរិស័ទយើងនឹងឯងជាទូទៅដើម្បីយើងបានអប់រំចិត្តទៅដូចបន្តពីសពើមាសមិញបន្តិចមកដែលព្រះអង្គសម្ដែងអំពីរឿងអាយោជេយញ្ញមត្តានំយោគៈស្មិញ្ចអាយោជយ៉ាងអដ្ឋង ហេតវាពយៈគេហិពយេតតានុយោគិនាងនឹងណាតាមត្រង់សម្ដែងយើងចាប់យកចំណុចសំខាន់យើងសិក្សាហើយនឹងសង្កេតពិនិត្យឃើញថាសត្វលោកនឹងមានការប្រព្រឹត្តទៅដូចដែលព្រះអង្គសម្ដែងកលែងថាអដ្ឋង ហេតវាពយៈគេហិនឹងឯងគឺលះបង់នៅប្រយោជន៍អដ្ឋង្គនឹងដែលព្រះអត្តកថាលោកបញ្យលពិសិលសមាធិបញ្ញាហ្នឹងហ្នឹងឯងលះបង់ចោលហើយពយៈគេហិតែជាអ្នកដែលកាន់យកនៅអ្វីៗតាមដែលស្រឡាញ់តាមដែលពេញចិត្តនេះហ្នឹងឯងរួចទៅក៏មានគ្នាគ្នាអីប្រព្រឹត្តទៅដើម្បីជាក្តីស្រឡាញ់ទៅតាមលោភៈតាមឆន្ទរាគៈក្នុងលោកហ្នឹងហ្នឹងឯងបេហេតត្តានុយោគិនាងហ្នឹងវាប្រកបគ្នាគ្នាទៅក្នុងការដែលស្វែងរកនៅរបស់ដែលជាទីស្រឡាញ់ពេញចិត្តហ្នឹងជាការនិយមតាមតាមគ្នាចឹងទៅហ្នឹងឯងហើយអដ្ឋង ហេតវាមានការលះបង់ចោលនៅប្រយោជន៍អាហ្នឹងមកពីអីថាជ្រើសរើសទៅតាមសេចក្តីស្រឡាញ់តាមការពេញចិត្តពីព្រោះវាមានអានិសង្ឃនាំឲ្យមានសេចក្តីសុខសោមនស្សសប្បាយទៅនឹងឯងចឹងជ្រើសរើសអ្វីៗហ្នឹងដើម្បីតែប្រកបទៅតាមចំណង់ប្រកបទៅតាមការពេញចិត្តមិនបានជ្រើសរើសទៅដោយអំណាចនៃយោនិសោមអ្នកជាការទេពីព្រោះមកគាថាហ្នឹងកលាស់គាថាខាងដើមហ្នឹងព្រះអង្គទ្រង់សម្ដែងពីហេតុហ្នឹងឯងហេតុដែលនាំឲ្យលះបង់នៅប្រយោជន៍ហ្នឹងអាយោជេយញ្ញមត្តានំហ្នឹងគឺប្រកបខ្លួនឯងនៅក្នុងអយោនិសោមនិកាហ្នឹងចឹងគណាហ្នឹងឯង
ហើយដល់ទៅយោនិសោមអ្នកសិការៈហ្នឹងទៅជាមិនប្រកបខ្លួនទៅវិញចឹងអាហ្នឹងគឺបាត់បង់នៅការសិក្សាបាត់បង់នៅការដែលត្រូវទទួលយកអាវាទរបស់ព្រះសម្មាសម្ពុទ្ធមកសិក្សាប្រតិបត្តិហ្នឹងវាត្រូវបាត់បង់កន្លែងហ្នឹងជាការខ្វះខាតនៅក្នុងមនុស្សយើងហ្នឹងអញ្ចឹងបានជាពធัวចិត្តតែរំលឹកឲ្យយើងហ្នឹងពិចារណាការខ្វះខាតរបស់យើងគឺយើងខ្វះខាតការទទួលយកអាវាទពីព្រះពុទ្ធខ្វះខាតកន្លែងហ្នឹងអញ្ចឹងយើងបំពេញការខ្វះខាតហ្នឹងប្រឹងទទួលយកប្រឹងសិក្សាប្រឹងចងចាំទុកទៅគាត់ណានឹងបានជាការរំលឹកដាស់តឿនព្រះអង្គទ្រង់ប្រទានអាវាទក្រើនរំលឹករឿយរឿយអញ្ចឹងធ្វើឲ្យសតិសម្បជញ្ញៈចម្រើនឡើងហើយដល់ទៅសតិសម្បជញ្ញៈចម្រើនឡើងទៅនឹងឯងទាំងដែលយើងជ្រើសរើសអ្វីអ្វីហ្នឹងជាប្រយោជន៍អ្វីដែលជាគុណអ្វីដែលជាសេចក្តីល្អក្នុងជីវិតដែលយើងកាន់តែមានការយល់ចូលចិត្តកាន់តែមានគំនិតមុំតំឡើងថាត្រូវធ្វើជាមនុស្សល្អនឹងឯងទាំងនឹងកើតមកជាមនុស្សត្រូវតែដាច់ញាធ្វើសេចក្តីល្អហើយយើងមានផពសំណាងបានជួបពុទ្ធអង្គទៀតហើយយើងមិនអាចធ្វើជាមនុស្សល្អបានអញ្ចឹងតើយើងសង្ឃឹមអីទៅក្នុងវដ្តសង្សារហ្នឹងយើងខ្លាចទុកគាត់ណាហ្នឹងហើយហើយបើយើងមិនអាចធ្វើជាមនុស្សល្អបានធ្វើម៉េចនឹងរួចផុតចាកទុកអញ្ចឹងគឺត្រូវតែប្រឹងប្រែងរក្សាសេចក្តីល្អហ្នឹងព្រោះមនុស្សយើងវាមិនមែនល្អឯងឯងទេដែលថាជាមនុស្សល្អនោះវាតេតួងនឹងគុណធម៌និងសេចក្តីល្អដែលយើងអាចនឹងបំពេញបាននឹងឯងទាំងប្រឹងប្រែងថែរក្សាសេចក្តីល្អនឹងដោយតែព្រះអង្គសម្ដែងបមាទៈមនុយញ្ញេថាពាលាតុមេទីណូជានីអបមាទញ្ចមេធាវីធនងសេថាងវរកតេហ្នឹងគឺថាបុគ្គលណាពេលងងខ្លៅអាប់អិតប្រាជ្ញានឹងតែងប្រកបរឿយរឿយដោយនៅសេចក្តីប្រមាទគឺការធ្វេសប្រហែសនឹងឯងចឹងចំណែកបុគ្គលដែលមិនប្រមាទបុគ្គលដែលជាសប្បុរសនឹងឯងគឺឃើញសេចក្តីមិនប្រមាទនឹងឯងគួរដល់ការថែរក្សាដូចជាគេរក្សានៅទ្រព្យដ៏ប្រសើរថ្លៃថ្លាអ្នកស្រុកអ្នកភូមិយើងខំរក្សាវ័យមាសប្រាក់លុយកាក់ឬក៏ដូចជាបុត្រភរិយាអីដែលជាទីស្រឡាញ់ផ្ទះសម្បែងលៀបយសឋានៈបុណ្យស័ក្តិមានដល់តកៃមនីអីចឹងទៀតទៅរក្សានៅកៃមនីហ្នឹងពីដើមមានអញ្ចឹងណាហ្នឹងឯងហើយព្រះអង្គត្រាស់ថាចំណែកអ្នកប្រាជ្ញអ្នកដែលមានបញ្ញារមែងរក្សានៅកុសលធម៌នឹងឯងដែលជាកុសលភាវនាឲ្យតជាប់គ្នាអញ្ចឹងរក្សាសតិសម្បជញ្ញៈនឹងឈ្មោះថារក្សានៅសេចក្តីមិនប្រមាទគឺការមិនធ្វេសប្រហែសនឹង
នឹងគឺអាវាតរបស់ព្រះអង្គដើម្បីរំលឹកដាស់តឿនពុទ្ធបរិស័ទយើងក្នុងការដែលយើងមានសេចក្តីប្រឹងប្រែងជាយាមដូចជាថាពលឹងរបស់យើងទៅហើយក្នុងការរស់នៅដើម្បីរក្សាសេចក្តីល្អនឹងបាត់បង់សេចក្តីល្អទៅយើងដឹងខ្លួនថាវាក្រៃលែងជាងស្លាប់ទៅទៀតនឹងឯងក្រំតែស្លាប់បាត់បង់ជីវិតប៉ុន្តែមិនបាត់បង់នៅគុណធម៌មិនបាត់បង់សេចក្តីល្អអានឹងមានអីធម្មតាស្លាប់ចឹងឯងយើងរស់នៅមួយថ្ងៃមានសិលមានបញ្ញាមានការសម្លឹងពិនិត្យនឹងប្រសើរជាងការរស់នៅអស់រយនៃឆ្នាំនឹងពុទ្ធដីកាអញ្ចឹងក្នុងការដែលពុទ្ធបរិស័ទយើងសិក្សាពធัวទៅព្រះអង្គក៏រំលឹកដាស់តឿនឲ្យនឹងឯងចឹងកាលណាបើយើងមានការសែកគប់ទៅជាមួយគ្នានឹងរឿងស្រឡាញ់ស្អប់នឹងវានាំឲ្យមានសេចក្តីទុកក្នុងជីវិតរបស់យើងអញ្ចឹងយើងត្រូវតែខំប្រឹងវឹកហាត់អប់រំកុំឲ្យចេះតែយើងរស់នៅជាមួយនឹងអ្វីដែលជាទីស្រឡាញ់ហើយនឹងជាទីស្អប់នឹងមានក៏យើងកាត់បន្ថយទៅកាត់បន្ថយទៅនឹងឯងព្រះអង្គដាស់តឿនរំលឹកហើយមេអពយេហេសមាគិញ្ឆេអពយេហេកតេចណាំងនឹងកុំឲ្យយើងសែកគប់ណាមេហ្នឹងគឺកុំហើយចឹងសមាគិញ្ឆេហ្នឹងគឺថាកុំឲ្យយើងសែកគប់ជាមួយនឹងអពយេហេនឹងអពយេហេហ្នឹងនឹងឯងត្រូវតែមានការលះបង់ទៅពីព្រោះអីពីព្រោះបិយាណังអទេសណังទុក្ខังអបិយាណัญចៈទេសណังកាលដែលយើងមិនបានឃើញនៅអ្វីអ្វីដែលជាទីស្រឡាញ់ជាទីពេញចិត្តអានឹងវាកើតទុក្ខនឹងឯងវាព្រាត់ប្រាសនឹងវាបាត់បង់នឹងហើយដល់ទៅអ្វីដែលមិនជាទីស្រឡាញ់មិនជាទីពេញចិត្តយើងបានឃើញអានឹងក៏នាំឲ្យកើតទុក្ខនឹងឯងអង្គទ្រង់ប្រកាសសម្ដែងថាតាសមាបិយ៉ាងអ្នកកយិរាថៈទៀតណានឹងឯងព្រោះហេតុដូច្នោះកុំឲ្យធ្វើនៅអ្វីអ្វីដែលជាទីស្រឡាញ់ព្រោះបិយាបាយោហេបាបកោការព្រាត់ប្រាសអ្វីអ្វីដែលជាទីស្រឡាញ់នឹងទៅវាមិនល្អវាជាបាបទុកសោកវាអាក្រក់នឹងឯងបិយាបាយោហេបាបកោហ្នឹងវាអាក្រក់ហ្នឹងមិនល្អទេការព្រាត់ប្រាសចំពោះអ្វីអ្វីដែលយើងស្រឡាញ់ពេញចិត្តហ្នឹងយើងនឹងវាអត់បានពិចារណាអាទិនវៈនឹងឯងហើយក៏មិនបានដឹងថាអាសាតៈនឹងវាយ៉ាងម៉េចចេះតែចាប់យកដោយអវិជ្ជាដែលអត់ដឹងនឹងទៅត្រេកអរស្រឡាញ់ពេញចិត្តវាដូចជារបស់នឹងវាមិនចេះប្រែប្រួលអីចឹងហើយមានតែរឿងអុចធូបបន់ទៅកុំឲ្យបាត់បង់កុំឲ្យសាបសូន្យបន់ស្អីយើបានព្រះបើព្រះអង្គក៏បរិនិព្វានដែរនោះនឹងឯងមានស្អីដែលនឹងថាកុំឲ្យប្រែប្រួលកុំឲ្យប្រាត់ប្រាស់តាល់តែវឹកហាត់អប់រំចិត្តឲ្យព្រមជាមួយនឹងការពិតក្នុងលោកនឹងវិញអានឹងវាជារឿងអាប់អែតប្រាជ្ញារបស់យើងហើយបើយើងចង់ឲ្យលោកនឹងតាមចិត្តរបស់យើងឬក៏តាមការបន់ស្រន់បួងសួងបកអីហ្នឹងវាជារឿងខ្វះខាតកន្លែងហ្នឹងយើងត្រូវបំពេញឲ្យមានបញ្ញាអប់រំចិត្តឲ្យព្រមជាមួយការពិតវិញ
ឲ្យឃើញថាលោកនេះជាសច្ចធម៌ដែលធ្វើឲ្យអ្នកសិក្សាមានការចេះដឹងបានទៅជាព្រះអរិយបុគ្គលសូម្បីតែព្រះពុទ្ធអង្គព្រះបច្ចេកពុទ្ធអរិយសាវកពុទ្ធសិតតែបានដឹងនៅការពិតហើយយើងស្រាប់តែចង់កែប្រែការពិតហ្នឹងតាមចំណងយើងអ្មេចបានអាហ្នឹងគឺបានតែសេចក្តីទុក្ខសោកហ្នឹងខកចិត្តហ្នឹងអញ្ចឹងយើងសិក្សាធម៌ព្រះអង្គត្រូវមកវឹកហាត់អប់រំចិត្តឲ្យព្រមជាមួយនឹងការពិតក្នុងលោកនេះវិញអញ្ចឹងឯងចឹងអញ្ចឹងគឺព្រះអង្គទ្រង់រំលឹកដាស់តឿនអញ្ចឹងណាតាស្មាវិយ៉ាងអ្នកកយិរាថាហ្នឹងកុំធ្វើរបស់ឲ្យជាទីស្រឡាញ់អង្គសំដែងអញ្ចឹងវិយាបាយោហេបាបកោពីព្រោះអាការដែលវាព្រាត់ប្រាស់របស់ដែលជាទីស្រឡាញ់ហ្នឹងទៅរបស់ហ្នឹងវាវិនិច្ឆ័យទៅវាជារឿងអាក្រក់សម្រាប់ជីវិតរបស់យើងមកពីយើងវាស្រឡាញ់ពេញចិត្តហ្នឹងវាត្រូវຕົកសោកនឹងឯងទាំងវងវែងវន់បាត់បង់ស្មារតីទៅទៀតចម្រើនអាសវៈវត្តសង្សារអញ្ចឹងព្រះអង្គក៏ទ្រង់រំលឹកកលាគាថាគឺក្នុងការដែលបុគ្គលទាំងឡាយណាដែលមិនមាននៅអ្វីអ្វីជាទីស្រឡាញ់ជាទីពេញចិត្តប៉ុណ្ណាគឺយាយសង្ឃដ្ឋិបយាបយ៉ាងនេះបុគ្គលទាំងឡាយណាដែលអត់មាននៅរបស់ដែលជាទីស្រឡាញ់ពេញចិត្តទេគឺថាបុគ្គលនោះក៏មិនមាននៅកិលេសដែលជាគ្រឿងដោតក្រងនឹងដែរកណាហ្នឹងឯងកម្មថាទេសង្ឃនិវេចន្តិហ្នឹងគឺវាអត់មានអ្វីៗសម្រាប់បន្តភពជាតិកំណើតទៅទៀតវាបញ្ចប់ត្រឹមប៉ុណ្ណឹងព្រោះការអស់ទៅនៃសេចក្តីស្រឡាញ់ហើយនឹងស្អប់ហ្នឹងឯងអញ្ចឹងពុទ្ធបរិស័ទយើងរៀនវឹកហាត់កុសលធម៌ទៅព្រោះក្នុងកុសលធម៌ចម្រើនទៅវាអត់មានរបស់ឲ្យជាទីស្រឡាញ់ទេពីព្រោះរបស់ឲ្យជាទីស្រឡាញ់វាតេតួងនឹងលោភៈស្រឡាញ់តែលោភៈហ្នឹងណាហើយក៏វាអត់មានរបស់ឲ្យយើងស្អប់ដែរព្រោះរបស់ឲ្យយើងស្អប់មកពីយើងមានតោសៈទេតែមានតោសៈបានវាមានរបស់ដែលយើងស្អប់យើងតោះហ្នឹងឯងហើយអារម្មណ៍ជាទីស្រឡាញ់ជាទីហួងហែងហ្នឹងមកពីយើងមានអាការស្រឡាញ់ហួងហែងហ្នឹងអញ្ចឹងយើងសិក្សាពធัวដោយច្រើនប្រមូលសរុបមកគឺធ្វើឲ្យយើងមានការអប់រំចិត្តឲ្យជាកណ្ដាលហ្នឹងគឺសតិប្បដ្ឋានបរិបត្តិហ្នឹងឯងពីទានវិសិលសមថៈមកដល់សតិប្បដ្ឋានវិបស្សនាហ្នឹងអញ្ចឹងនៅក្នុងជីវន្តចិត្តដែលពុទ្ធបរិស័ទយើងអាចប្រព្រឹត្តឲ្យសម្រេចបានទាំងដោយសតិសម្បជញ្ញៈហ្នឹងទាំងដែលយើងបានសែបគប់ក៏ល្អក្នុងសាសនានឹងយើងសិក្សាបត្រៃបីដករឿយរឿយទៅយើងសប្បាយចិត្តថាយើងបានសែបគប់ជាមួយនឹងពធួរបំពេញកិច្ចការងារល្អបានច្រើនហ្នឹងឯងទាំងចំពោះសេចក្តីស្លាប់អីអីហ្នឹងយើងក៏បានពិចារណារឿយរឿយហ្នឹងឯងមិនទាំងបានធ្វើបន់ធ្វើទៀនអីដូចយើងផងក៏គេស្លាប់បាត់ទៅហើយដែរចឹងយើងបាននឹករលឹករឿយរឿយមកហើយធ្វើបន់ធ្វើទៀនក៏ច្រើនហើយអញ្ចឹងក្រំតែសេចក្តីស្លាប់ក៏ដូចតែអ្នកដតីអញ្ចឹងនឹងឯងអ្នកដតីគេ
អាចស្លាប់បានយើងស្លាប់មិនបានណាអានឹងគឺគ្រាន់តែចង់បញ្ជាក់ថាមិនមែនឲ្យយើងចិត្តភ័យស្លន់ស្លោខ្លាចអីទៅពេកទេព្រោះរឿងស្លាប់គេអាចស្លាប់បានហើយតើហើយអ្នកដែលស្លាប់ហ្នឹងមិនបានកម្មសិលដូចយើងផងក៏គេស្លាប់ដែរយើងមើលនឹងឯងមិនបានធ្វើបន់ធ្វើទៀនមិនបានតបស្នងសងគុណមេត្តាបិតាអីផងក៏គេស្លាប់បានដែរនឹងឯងស្លាប់បាត់អស់ទៅហើយពេលវេលាកន្លងរួចស្រេចបាត់ទៅហើយអញ្ចឹងយើងកុំយករឿងស្លាប់នឹងមកជាអារម្មណ៍ឲ្យភ័យខ្លាចនឹងឯងគឺយើងគិតថាគេអាចស្លាប់បានយើងស្លាប់មិនបានណាក៏ប៉ុន្តែយើងមិនទាន់ស្លាប់យើងមានឱកាសបានបំពេញនៅទីពឹងទីពឹងនេះក៏ជួយកម្លាំងចិត្តយើងទៀតជួយជាកម្លាំងចិត្តត្រង់ដែលថាធ្វើឲ្យយើងព្រមទៅក្នុងដំណើរលាចាកលោកហ្នឹងក៏ប៉ុន្តែទីពឹងយើងបានបំពេញដូចថាប្រឹងប្រែងហើយប៉ុណ្ណឹងរឿងដែលលះបាបបន្តអស់ហ្នឹងវាជារឿងទុកទោសវដ្តសង្សារយើងក៏មិនអាចនឹងបង្ខំបានអីទៅយ៉ាងណារឿងវត្តដាក់នៅលើកម្មជាបច្ច័យក៏យើងមិនចេះតែទទួលយកមកហួងហែងឲ្យកើតទុកអីថាភ័យក្រែងលោទៅអបាយភូមិអីយ៉ាងណាយ៉ាងណាបានជាការអីភ័យនឹងឯងទាំងវាបានតែដៅកាហាយស្ដាយក្រោយអីទៅទៀតចឹងទេយើងខំបឹកខាត់អប់រំឲ្យមកយល់ដឹងរឿងវត្តដាក់នឹងថាមិនមែនយើងអ្នកចាត់ចែងរៀបចំមកទេហើយមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយមានជាតិហើយមានជារៀបជាធិមានមរណៈអីនឹងមានរាគៈទោសៈមោហៈនាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកមានបដិសន្ធិអីនឹងមិនមែនយើងអ្នករៀបចំមកទេគឺកំណត់ឲ្យឃើញភួរទាំងអស់នឹងមិនមែនយើងអ្នករៀបចំតាមរយៈនៃសតិប្បដ្ឋានវិបស្សនាតាល់តែមានបញ្ញាចម្រើនឡើងអញ្ចឹងបានយើងមិនទទួលរឿងទាំងអស់នឹងមកជាអារម្មណ៍សម្រាប់ឲ្យយើងធ្ងន់ដោយការហួងហែងដោយការភ័យខ្លាចឬក៏ដោយការយើងត្រេកអររីករាយឆន្ទរាគៈនៅពេលដែលបានអ្វីជាទីពេញចិត្តវាធម្មតាឆន្ទរាគៈដល់ពេលអ្វីៗដែលមិនជាទីពេញចិត្តវាតោមនោះវាតោះវាភ័យវាខ្លាចហ្នឹងមកអំពីយើងអត់ទាន់បានដឹងសង្សារវត្តហ្នឹងសង្ខារធัวហ្នឹងយើងចាប់យកមកធ្វើជាភារៈរបស់យើងដែលធ្វើឲ្យមានការស្រឡាញ់ស្អប់កប់តោះហ្នឹងអញ្ចឹងគឺតាល់តែតេកតួងនឹងបញ្ញាទៀតហ្នឹងអប់រំទៅដល់វិបស្សនាកំណត់នាមរូបព្រមទៅដោយបច្ច័យទៅគឺអ្វីដែលប្រព្រឹត្តទៅនឹងវាអត់មានយើងអ្នករៀបចំវាអត់មានយើងបានធ្វើឲ្យមានបញ្ញខណ្ឌឲ្យមានកិលេសឲ្យមានវត្តដាក់ឲ្យមានបដិសន្ធិឲ្យមានអបាយភូមិសុគតិភពអីគឺអត់មានយើងអ្នកធ្វើអ្វីដែលយើងមិនបានធ្វើឲ្យតែបញ្ញាចូលដល់កន្លែងហ្នឹងគឺយើងមិនបានចាប់យកនៅកិច្ចការរបស់សង្ខារធัวហ្នឹងកិច្ចនទីរបស់វត្តដាក់នឹងយកមកជាភារៈរបស់យើងទេនឹងឯងអានឹងឯងដែលឈ្មោះថាមានការដាក់ចុះនៅភារៈនឹងឯងសន្សំបដើទៅអ្វីដែលវាធ្ងន់កិច្ចការងារដែលយើងប្រតិបត្តិក្នុងសាសនានឹងប្រតិបត្តិតលឲ្យបានដល់បេះដូងនៃពុទ្ធសាសនានឹងឯងក្នុងការដែលមិនធ្វើបាបសម្រេចបានក្នុងការមិនធ្វើបាប
កុសលសោបសម្បទាសម្រាប់ទៅក្នុងកុសលសោបសម្បទាដល់ព្រមនៃការបំពេញបុណ្យកុសលហើយនឹងប្រព្រឹត្តទៅដោយកិរិយាសម្អាតចិត្តរបស់ខ្លួននេះនឹងឯងឲ្យប្រព្រឹត្តទៅដោយតែព្រះអង្គទ្រង់ប្រកាសនៅក្នុងបណ្ឌិតវគ្គនឹងកណ្ណហង្ខមង្គវេបហាយៈសកកੰភាវេថាបណ្ឌិតោណាដែលថាជាបណ្ឌិតនឹងរមែងចម្រើននៅក្នុងសកកធរហើយវេបហាយៈនឹងក្នុងការដែលលះបង់នៅកណ្ណហង្ខមង្គធัวខ្មៅនឹងអញ្ចឹងព្រះអង្គទ្រង់សម្ដែងអោកាអណោកមាគមៈវិវេកេយតតុរមង្គតត្រាភិរតិមេឆៃយៈហេធវាកាមេអកញ្ញណោណាបរិយោតៈបយៈអត្តានំចតិកលេសេហេបណ្ឌិតោនឹងឯងគឺតេតួងទៅនឹងការដែលបានលះបង់នៅធัวខ្មៅចម្រើនធัวសរនឹងទៅក៏បាននៅទីពឹងអាស្រ័យគឺព្រះនិព្វានដែលជាទីមិនមានអាល័យនឹងឯងទាំងលះបង់នៅឱកាសនេះដែលជាទីអាល័យហ្នឹងព្រះអង្គត្រាស់ថាឱកាសអណោកមាគមៈហ្នឹងអណោកមាគមៈហ្នឹងគឺអាស្រ័យអណោកៈគឺព្រះនិព្វានហ្នឹងឯងអញ្ចឹងបានលះបង់នៅឱកាសដែលជាទីអាល័យហ្នឹងហើយជាភិក្ខុដែលមិនមាននៅកង្វល់លះបង់សេចក្តីប្រាថ្នាទាំងឡាយទាំងពួងហើយក៏មានសេចក្តីប្រាថ្នាទៅក្នុងវិវេកធัวដោយសេចក្តីត្រេកអរក្នុងវិវេកនឹងដែលពពួកជនទាំងឡាយត្រេកអរទៅបានដោយក្រទាំងវិវេកេយត្តទូរមាំងនេះតុរមាំងហ្នឹងគឺតុរមាំងហ្នឹងត្រេកអរទៅបានដោយក្រក្នុងវិវេកធัวហ្នឹងនឹងឯងប៉ុន្តែបណ្ឌិតតត្រាភិរតិមិឆាយៈទាំងនឹងឯងគឺប្រាថ្នាទៅដោយសេចក្តីត្រេកអរក្នុងសេចក្តីស្ងប់ស្ងាត់នឹងឯងទាំងមានការលះបង់នៅកាមទាំងឡាយហើយមិនមានកង្វល់ក៏បានដល់នៅសេចក្តីបរិសុទ្ធចាផុតអំពីចិត្តដែលសៅមងបរិកលេសេហេគឺសភាពនៃចិត្តដែលសៅមងហ្នឹងហើយក៏ជាបណ្ឌិតនឹងក្នុងការដែលប្រព្រឹត្តទៅបានអញ្ចឹងតាកតួងទៅនឹងការដែលព្រះអង្គទ្រង់សម្ដែងថាការដែលបុគ្គលនឹងឯងបានប្រព្រឹត្តប្រតិបត្តិទៅដោយអំណាចនៃសតិសម្បជញ្ញៈនេះនឹងឯងទាំងក្នុងជីវិតដែលអបរំទៅដោយសតិសម្បជញ្ញៈនឹងជាធัวមានឧបការៈច្រើនទាំងគណាមានឧបការៈទៅក្នុងជួជីវ័នដែលជីវិតនៃពុទ្ធបរិស័ទយើងតែងតែមានសពសពកាលហើយអបរំជីវ័ននៃចិត្តនឹងដោយសតិសម្បជញ្ញៈទៅនឹងជាកិច្ចការទូនទីដែលយើងដឹងថាយើងធ្វើការងារទាំងគឺសំខាន់ក្នុងលោកនឹងកិច្ចការងារអត់ពីយើងទៅមានអ្នកដតីធ្វើចំនួនធ្វើអីអីចឹងទៅនឹងឯងក៏ប៉ុន្តែអានឹងផ្លូវលោកឯណាដល់ផ្លូវធัวគឺអត់មានអ្នកណាមកធ្វើចំនួនឲ្យយើងបានទេនឹងឯងគឺយើង
មិនអាចដាំបាយបានមានកូនចៅដាំបាយហើយអញ្ចឹងទៅអានឹងជំនួសយើងយើងក៏បានបាយបរិភោគអញ្ចឹងទៅកិច្ចការងារអីអីបោកផ្ទះសំបែងបោកគក់កៅអៅអីអញ្ចឹងទៅយើងអត់បានធ្វើអ្នកដទៃធ្វើឲ្យបានអានឹងធ្វើជំនួសបានព្រោះយើងប្រើប្រាស់របស់ដែលយើងអត់បានធ្វើបន្តអ្នកដទៃធ្វើឲ្យយើងនឹងឯងអញ្ចឹងស្អីស្អីផ្សេងផ្សេងទៀតសម្បើមណាស់តែដល់មកក្នុងផ្លូវពធនេះកិច្ចការដែលប្រព្រឹត្តទៅដោយអំណាចការអប់រំជីវន្តចិត្តនឹងអ្នករតីខំធ្វើបានតែគាត់ទៅក្នុងកុសលចិត្តរបស់គាត់ទៅនឹងឯងទាំងមិនអាចថាអ្នករតីធ្វើសេចក្តីល្អក្នុងទៀនក្នុងសិលភាវនាហើយយើងអីណេះស្រាប់តែទៀនសិលភាវនាគឺថាដូចគ្នាអីចឹងទៅគឺអត់ទេអត់មែនដូចជារបស់ក្នុងលោកទេនឹងឯងដូចជារបស់ក្នុងលោកមានកុំព្យូទ័រមានទូរស័ព្ទ iPad អីអីចឹងគេអាចដាក់ថាលេខអីឲ្យដូចគ្នាចឹងទៅគឺវាឆ្លងគ្នាបានទាំងនឹងឯងដូចថាយើងសរសេរអីនៅក្នុងរបស់យើងមួយហ្នឹងហើយវាទៅមានក្នុងរបស់មួយទៀតនឹងឯងគឺវាដូចរបស់តែមួយចឹងមកអំពីតែមានប្រព័ន្ធវាទំនាក់ទំនងមានលេខកូដលេខសម្ងាត់អីចឹងទៅនឹងឯងដែលគេដាក់ឲ្យវាដូចគ្នាទៅណានឹងឯងគឺគេធ្វើនៅក្នុងរបស់មួយទេប៉ុន្តែរបស់មួយទៀតមានចឹងដែរអានឹងរបស់ក្នុងលោកហើយមនុស្សយើងបើមានចឹងគឺល្អហើយដែលព្រះពុទ្ធអង្គទ្រង់មេត្តាករុណាសព្វសត្វទាំងអស់ព្រះអង្គមានអីសត្វលោកមានចឹងដែរអានឹងគឺបរិនិព្វានទៅតាមព្រះអង្គទាំងអស់នឹងឯងចឹងប៉ុន្តែវាអត់ចឹងនឹងឯងនៅក្នុងព្រះពុទ្ធគឺបានតែព្រះពុទ្ធចឹងទៅនៅក្នុងព្រះឧបជាបានតែព្រះឧបជាទៅកូនសិស្សអត់ទេបើនៅក្នុងកូនសិស្សបានតែកូនសិស្សទៅព្រះឧបជាអត់ទេអានឹងឯងបច្ចត្តង្គវេទិតពោវិញ្ញូហេនឹងដោយចំពោះរៀងព្រះអង្គរៀងខ្លួនអានឹងឯងដែលជាចំណុចយើងត្រូវប្រឹងប្រែងដោយខ្លួនឯងខ្ញុំណារំលឹកមកនេះដើម្បីថាពុទ្ធបរិស័ទយើងដែលស្ដាប់យល់ហើយជាអ្នកមានចិត្តស្រឡាញ់កុសលធម៌ជាទីពឹងហើយនឹងត្រូវតែប្រឹងប្រែងខ្លួនឯងកន្លែងនឹងឯងទោះជាថាទៅដាច់ចោលអ្នករតីក៏ទៅនឹងឯងកុំគិតថាដូចដាច់ចិត្តនៅទៅចោលណាអីគឺរឿងនេះមិនមែនជារឿងដែលត្រូវឲ្យអ្នករតីទាញយើងទម្លាក់ចោលទេយើងទាញអ្នករតីបានទាញទៅនឹងឯងទាញមិនបានទេគឺត្រូវតែនឹងឯងលេងដៃទៅយើងមិនលេងគេទាញមកវិញក្តុកនឹងឯងយើងជីកលើខ្នងសេះអីចឹងណានឹងឲ្យយើងទាញគេមិនទៅមានតែលេងបើយើងមិនលេងទេធ្លាក់ខ្លួនឯងចឹងព្រះអង្គទ្រង់សំដែងអបមត្តោបមត្តទេសុសតទេសុពហុជាករោអបលះសੰវៈសៃខះសោហេតវាយាតិសមេតសោនឹងឯងមើលគឺថាអ្នកមានបញ្ញាល្អសមេតសោហ្នឹងកាលដែលពួកជនទាំងឡាយមានសេចក្តីប្រមាទទេសោហ្នឹងលោកអបមត្តោជាបុគ្គលមិនប្រមាទពួកជនទាំងឡាយសតទេសោដេកលក់លោកពហុជាករោជាអ្នកភ្ញាក់រលឹកយ៉ាងច្រើនភ្ញាក់រលឹកនឹងភ្ញាក់រលឹកដោយសតិសម្បជញ្ញៈទៀតទាំងភ្ញាក់ពីសឹងហ្នឹងឯងលោកសឹងតិចតួចអីអីចឹងទៅកណ្ណាំនឹងឯងដូចក្នុងបទេរៈគៀថាដែលលោកគង់ទៅនៅក្នុងព្រៃចឹងទៅហើយភិក្ខុសាក់សួរលោកពីការគង់ក្នុងព្រៃហ្នឹងលោក
ជាកពីការដែលលោកបានតម្រាច់នៅធัวហ្នឹងក៏បានពោឡើងនៅក្នុងពគាថាប្រទេរគាថាហ្នឹងក្នុងអេកនិបាតតតិយវៈហ្នឹងហើយមករឿងទី2ដែលរៀបរាប់អំពីកងោកក្នុងព្រៃហ្នឹងឯងកងោកហ្នឹងមានពណ៌ខៀវនីលាហើយមានកល្អណាស់សកីវាហើយមានសេទៀតលោករៀបរាប់ពីរូបរាងកងោកហ្នឹងហ្នឹងឯងសិខេណោហ្នឹងមានសេហើយមូរានេះមូរៈហ្នឹងណាហ្នឹងឯងព្រះអង្គប្រកបដោយគេថាទៅក៏ថាមូរាទៅការបិយងអភិអ្នកតន្តិអភិអ្នកតន្តិហ្នឹងគឺថាបន្លឺសំឡេងយំទៀតនៅក្នុងព្រៃឈ្មោះការវិយៈហ្នឹងការវិយងហ្នឹងគឺជាឈ្មោះនៃព្រៃកងោកហ្នឹងហ្នឹងឯងហើយលោកបានសម្ដែងពីសភាពនៃកងោកហ្នឹងដែលវាមានខ្យល់ត្រជាក់ធ្លាក់មកហ្នឹងឯងដែលថាតេសៃតវេតកលិតាគឺថាដល់ពេលមានខ្យល់ត្រជាក់ធ្លាក់ត្រូវមកចឹងទៅក៏ងោកនោះឯងក៏បានយំឡើងចឹងទៅហើយបញ្ជាក់មកបាទនឹងថាសត្តាំងឈានញនិពោធេនតៃតេគឺថាបានដាស់ខ្ញុំណានឹងដាស់អ្នកដែលដែលសត្វតាំងលួងលក់នឹងសឹងលក់នឹងឯងចឹងឲ្យមានការភ្ញាក់ឡើងចម្រើននៅក្នុងឈាមនឹងគឺលោកសម្ដែងប៉ុណ្ណឹងជាការបញ្ជាក់គុណវិសេសដែលលោកបានសម្រេចហើយហើយក្នុងព្រះកថាលោកបញ្យលកន្លែងហ្នឹងសត្វតាំងហ្នឹងដល់ទៅពេលកងោកយំភ្ញាក់ឡើងចឹងទៅក៏ប្រឹងប្រែងទៅមិនឲ្យលួងលក់អីទៅទៀតទេព្រោះគិតថាកងោកវាភ្ញាក់ហើយបានវាយំវាមិនដឹងដេកផងហើយយើងដេកទៅបានប្រយោជន៍អីអាហ្នឹងជាការរំលឹកដាស់តឿនខ្លួនឯងអញ្ចឹងហើយគឺយើងស្ដាប់ទៅវាពិរោះក្នុងដែលថាលោកគង់នៅក្នុងព្រៃដូចជាទឹកតែភ្លៀងហើយថ្មីថ្មីអញ្ចឹងប្រលប់ទៅឬក៏មើលទៅឃើញពពួកខ្មៅនៅមានអីអញ្ចឹងផ្លេកបន្តោអីអីអញ្ចឹងទៅលោករៀបរាប់ទាំងអស់ហ្នឹងមិនមែនដូចយើងមករៀបរាប់ទេសភាពអីរីករាយអីទៅដោយកាមកិលេសទេព្រះមហាកស្សបៈនឹងរៀបរាប់ច្រើនណាស់មើលក្នុងពធេរគាថាពីព្រៃភ្នំអីនឹងយ៉ាងម៉េចនឹងគឺលោកបញ្ជាក់អំពីរឿងកាយវិវេកចិត្តវិវេកឧបធិវិវេកនឹងជាការបញ្ជាក់ឲ្យឃើញសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខនឹងឯងចឹងរឿងដែលលោកគង់នៅក្នុងព្រៃនឹងហើយអត់មានថាអត់ធ្វើការងារអីជាទុកជាទោសអីតាមដូចតែបងប្អូនកូនចៅមើលមកឃើញប្រសង់អីអីនឹងមិនធ្វើកិច្ចការងារអីក្នុងលោកនឹងហើយចាប់ទោសចាប់ពីអីលោកអានឹងមកពីយើងអត់មានសទ្ធាអត់មានបញ្ញាយើងអត់ឃើញកិច្ចការងាររបស់បព្វជិតដែលប្រព្រឹត្តទៅដោយសិលសមាធិបញ្ញាត្រួតត្រងនៅគុណដែលគួរដល់ការគោរពបូជាធ្វើកិច្ចការងារល្អប្រសិទ្ធាទោសអានឹងឯងដែលយើងត្រូវសម្លឹងមើលឲ្យឃើញគុណនៅក្នុងបព្វជិតហ្នឹងហើយដល់ទៅកិច្ចការងារហ្នឹងប្រព្រឹត្តទៅដើម្បីទំនេរទាំងហ្នឹងឯងគឺទំនេរពីបាបទំនេរពីអកុសលហ្នឹងឯងឲ្យតែរវល់ក្នុងបុណ្យកុសលច្រើនអានឹងឯងទំនេរ
ដើគេសួរថាគុណចាស់មិនបម្រើអីផងគឺរវល់បើមទៅតែហ្មងនឹងឯងហ្នឹងគឺគុណចាស់មិនឆ្លើយអីអាមិចអញ្ញឹមអញ្ញឹមក៏បានបើចង់ឆ្លើយឆ្លើយថាណែអាត្មាសប្ងៃហ្នឹងសម្រាកទំនេរច្រើនហើយគឺថាសម្រាកទំនេរពិបាកនឹងឯងឲ្យតែកិច្ចការងារប្រព្រឹត្តទៅជាបុណ្យជាកុសលហ្នឹងគឺទំនេរពិបាកហើយតែនឹងឯងហើយបានការងារជាបុណ្យជាកុសលប្រព្រឹត្តហើយយើងមានលាភមានសំណាងប្រពន្ធណាទៅមើលមើលចឹងដែលបានពុទ្ធអង្គទ្រង់ណែនាំឲ្យយើងធ្វើកិច្ចការងារឲ្យយើងខំប្រតិបត្តិតាមអាវាទព្រះអង្គទៅព្រោះយើងមានទំនុកទុកចិត្តថាព្រះអង្គអត់មានត្រូវការអីពីយើងអត់មានបោកប្រាស់យើងទេយើងទុកចិត្តទាំងស្រុងថាព្រះអង្គមានតែសត្វតោបការៈសម្បទាដល់ព្រមដើម្បីជាឧបការៈដល់សពសត្វទាំងអស់ឲ្យបានរួចផុតចាកទុកព្រះអង្គទ្រង់បរិសុទ្ធព្រះអង្គមានបញ្ញាញាណព្រះអង្គទ្រង់បានជាទីពឹងនៃព្រះអង្គហើយនឹងឯងអញ្ចឹងព្រះអង្គទ្រង់រំលឹកដាស់តឿនឲ្យសត្វទាំងឡាយនឹងឯងប្រឹងប្រែងមានខ្លួនឯងជាទីពឹងទៅអញ្ចឹងនៅក្នុងការដែលពុទ្ធបរិស័ទយើងសប្បាយរីករាយក្នុងកិច្ចការងារដែលបានបំពេញព្រះអង្គទ្រង់សម្ដែងឲ្យដេកលក់ជាសុខផងទាំងនឹងឯងសុខខੰងសប្បាហេធេរកេកត្វាចោលេនបារុតាឧបសន្តោឯតេរាគោសុខខដែលកាំងវាកម្ពៀងនឹងឯងក្នុងប្រទេសរីគេថាដំបងនឹងឯងរំលឹកទៅពីព្រមយើងរំលឹករឿយរឿយទៅបានរត់មាត់ទាំងព្រះអង្គទ្រង់សម្ដែងថាមនាលនាងថេរិកានាងចូលដេកលក់ជាសុខទៅមើលព្រះអង្គឲ្យដេកលក់ជាសុខតែដេកលក់ក្នុងទីនេះមិនមែនដេកលក់ត្រាំក្នុងអាសវៈកិលេសអីទេគឺក្នុងសេចក្តីដែលថាឲ្យនៅជាសុខនឹងឯងទាំងនៅជាសុខក្នុងចិត្តពីព្រោះអីពីព្រោះដែលបានមកស្លៀកដណ្ដប់ទំពួតកាសាវៈនឹងមិនមែនធ្វើការងាររវល់ទៅក្នុងលោកទេហើយណាមួយឧបសម្បតោទេរាគោនេះរាគៈរបស់នាងនឹងបានស្ងប់រងាប់ទៅស្ងួតទៅដូចជាបន្លែក្នុងឆ្នាំងដែលត្រូវភ្លើងដុតឆេះខ្លោចទៅអញ្ចឹងចឹងសុខៈដេកាំងវៈកម្ពិយាងនឹងកម្ពិយាងវាឆ្នាំងចឹងអញ្ចឹងដូចបន្លែក្នុងឆ្នាំងអញ្ចឹងវាសុខៈនឹងវាត្រូវភ្លើងឆេះហ្នឹងណានឹងឯងតែសុខខាងសុខខៈដេកាំងវៈហ្នឹងវាត្រូវភ្លើងឆេះទៅវារៀងស្ងួតអញ្ចឹងព្រះអង្គទ្រង់សម្ដែងពីឧបសម្បតោហេតេរាគោនឹងរាគៈរបស់នាងនឹងវាត្រូវឆេះអស់ឲ្យលែងដោយអំណាចនៃភ្លើងគឺដីជាយាមភ្លើងគឺអរិយមគ្គនឹងអញ្ចឹងទៅមានរវល់អីទៀតអាហ្នឹងឯងដែលទំនេរក្នុងអរិយវិន័យដែលព្រះអង្គត្រាស់ថាសុខខੰងសុបាហេសុបាហេដេកលក់ទៀតសុខខੰងជាសុខនឹងឯងដេកលក់ឲ្យជាសុខនឹងក្នុងន័យដែលថានៅជាសុខគ្រប់អរិយាបទទាំង4អានេះមិនក្រាន់តែសុខនៅក្នុងរឿងសឹងលក់អីហ្នឹងទេណាគេព្រះអង្គទ្រង់លើកឡើងក្នុងន័យថាអស់រវល់ហើយអត់មានកិច្ចការងារអីធ្វើទៀតទេក្នុងន័យអញ្ចឹងណាសម្រាកទៅឲ្យលក់ទៅឲ្យសុខទៅគឺក្នុងន័យដែលថាអស់កិលេសដែលជាគ្រឿងនាំឲ្យរវល់ក្នុងវដ្តសង្សារហ្នឹងអញ្ចឹងក្នុងការដែលពុទ្ធបរិស័ទយើងស្ដាប់ទៅយើងឃើញថាមនុស្សត្រូវតែធ្វើការងារហ្នឹងឯងព្រោះការងារនេះឯងដែលមនុស្សយើងត្រូវធ្វើក៏ប៉ុន្តែត្រូវជៀសវាងការងារអបាយមុខនឹងឯងចាំកុំឲ្យសោះទៅក្នុងអបាយមុខលបែងស៊ីសងនឹងឯងហើយកិច្ចការងារទុច្ចរិតបញ្ញវេរីនឹងគឺជាមនុស្ស
អាក្រក់លិមក់អីហ្នឹងក៏ទៅតាមការងារហ្នឹងហើយយើងធ្វើការងារមែនប៉ុន្តែត្រូវសម្រេចឲ្យជាការងាររួចផុតចាក់ទុកការងារដើម្បីអស់រវល់នឹងឯងជាការងារប្រព្រឹត្តទៅនៅក្នុងបាបចិត្តនេះមើលមើលដែលព្រះនាងរោយនៃក្នុងបថេរីគាថាបានរំលឹកអំពីពាក្យដែលធ្លាប់បានប្រកាសសម្ដែងគុណរបស់សមណៈឲ្យដល់បិតារហូតដល់ទៅបិតាជ្រះថ្លានិមន្តប្រសងឆាន់ហើយទីបំផុតក៏បានចូលកាន់ភ្នោះទៀតសម្រាប់វិជា3ទៀតហ្នឹងដោយការរំលឹកពីគុណរបស់សមណៈហ្នឹងគឺសម្ដែងពីការងារហ្នឹងឯងមនុស្សមិនអាចអត់ការងារទេមិនអាចខ្ជិលទេហ្នឹងឯងរឿងខ្ជិលហ្នឹងវាជាអបាយមុខនាំឲ្យវិនាសហើយក៏ដូចជាដាក់គុកខ្លួនឯងនៅនឹងដូចថាបើវល់ទៅពីដេកទៅអាក្រេដេកហ្នឹងគឺដូចគុកចឹងចឹងហ្នឹងឯងហើយព្រះអង្គប្រៀបថាក្នុងនគរគេលែងអ្នកខត្តរឹកអីអីចឹងទៅឯងវល់តែជាប់គុកអត់បានដឹងអ្នកខត្តរឹកអីហ្នឹងយ៉ាងណាយ៉ាងណាការដែលព្រះអង្គសម្ដែងថាពធទេសនាមានបត្រៃ3ដកមាននេះនឹងឯងឯងវល់តែដេកចឹងទៅវាអត់បានដឹងខ្លឹមសារពុទ្ធរិយការនឹងឯងមិនយើងគ្រាន់តែអានទៅបានទេណាពុទ្ធិកាបើយើងបានចាំទៀតខុសគ្នាពីត្រឹមតែអានចឹងមានកម្រិតនៃការយល់ដឹងខុសគ្នាបានចាំបាលីណាពុទ្ធរិយការនឹងទៅធ្វើឲ្យមមមួនទៅអត់សេចក្តីដោយសារការចាំនឹងជួយឲ្យយើងយល់ឡើងថែមទៀតអានអធកថាទៀតនឹងឯងអញ្ចឹងគឺបើយើងត្រូវថៃនមិទ្ធៈគ្រប់សង្កត់ទៅអានឹងព្រះអង្គសម្ដែងថាដូចជាប់គុកអញ្ចឹងពីព្រោះកាមឆន្ទៈនិវរណៈដូចអ្នកចម្ពាក់បំណុលគេជាបាបតៈនិវរណៈដូចអ្នកឈឺថៃនមិទ្ធៈដូចជាអ្នកជាប់គុកអុតិចៈកុកចៈដូចជាខ្ញុំបំរើគេហើយវិជិកិឆាដូចជាអ្នកដើរផ្លូវឆ្ងាយនឹងឯងវែងផ្លូវផ្លូវបែកជា2អញ្ចឹងទៅក៏មិនដឹងទៅផ្លូវណាក៏នៅក្នុងព្រៃអន្តរាយក្នុងព្រៃហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងត្រូវយល់ថាមនុស្សត្រូវតែប្រឹងប្រែងជាយាមធ្វើការងារហើយត្រូវតែជាការងារសុចរិតការងារប្រជាតោជាការងារតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធទៀតផងអញ្ចឹងក៏សូមតណ្ហាគុណចាស់អង្គគ្រូព្រះចុលវរៈធម្មោចានមានប្រហាប់តីអនុគ្រោះចានបានជាទីចម្រើនបុណ្យកុសលចម្រើនចិត្តដល់បាសិកាម្ចាស់ផ្ទះម្ចាស់បុណ្យបាសិកាដែលគាត់មានជំងឺរោគគេអីខ្លះតាមប្រហាប់រតីចឹងដោយប្រហាប់តីអនុគ្រោះជាទីចម្រើនបុណ្យកុសលចឹងកណ្ដាសូមកណ្ដាគុណចាស់និមន្តចឹងនៅសូមអនុមោទនីនមថុរតនតិយសៈខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យហើយនឹងសូមនមស្ការចំពោះបកណាក្រុមព្រះអង្គទាំងអស់មានលោកចាតាណែនេតមានអាយុណែបញ្ញាបច្ចោតោណែផ្សព្វផ្សាយសំលេងពធូប្រទៅដើម្បីបានណែជាប្រយោជន៍ដល់បកណាក្រុមព្រះអង្គញាតិញោមពុទ្ធបរិស័ទណែបានស្ដាប់សិក្សានៅក្នុងធម្មៈដែលជាសភាវធូដែលព្រះសម្មាសម្ពុទ្ធ
ព្រះអង្គទ្រង់បានប្រកាសសម្ដែងហើយនឹងសូមចម្រើនពរលោកគ្រូកបដិទ្ធហើយនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ព្រះដែលបានជើញចូលរួមចឹងនៅក្នុងសេចក្តីនៃពធូដែលលោកគ្រូបានរតនីនៅអវតារនុសាសនីរបស់ព្រះសម្មាសម្ពុទ្ធដើម្បីបានប្រកេនជូតញាតិញោមពុទ្ធបរិស័ទបានយល់ដឹងពីសច្ចធម៌ដែលជាសភាវៈធម៌ប្រទៅដើម្បីបានឃើញបានដឹងច្បាស់នៅសភាពនៃលោកនេះក៏សំដោយនៅក្នុងអង្គុត្រនិកាយតិកនិបាតនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពីអាសាទិនៅក្នុងលោកនេះហើយនឹងអាទិនវៈហើយនឹងនិសរណៈណាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងការដែលសត្វលោកមិនបានយល់ដឹងនៅធូរណាមិនទាន់បានដឹងច្បាស់ទេក៏រមែងអាសាទិនៅក្នុងលោកគឺរមែងត្រេកអររីរីនៅក្នុងលោកនឹងឯងណាសូម្បីលោកនឹងឯងមិនទៀងជាទុកជាអនត្តាលោកនឹងឯងប្រកបទៅដោយទុកសោកអីយ៉ាងម៉េចយ៉ាងណានឹងគឺសត្វលោកដែលមិនបានដឹងច្បាស់នឹងក៏រមែងត្រេកអរនៅក្នុងលោកនឹងណាព្រោះលោកនឹងឯងមានអានិសង្ឃណាសោកសោមនោះដែលមាននៅក្នុងលោកនឹងឯងដល់ពេលព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងភិក្ខុទាំងឡាយដែលបានឃើញអាសាទិនៅក្នុងលោកនេះបានដឹងច្បាស់ដោយបញ្ញាដល់ប្របីតាមពិតចឹងទៅក៏រមែងនឿយណាយនៅក្នុងលោកនឹងឯងព្រះហើយនឹងបានឃើញទុកទោសដោយបញ្ញាដល់ប្របីព្រោះបានទទួលការសិក្សាណែនាំពីព្រះដ៏មានពុភៈនឹងមកនឹងព្រះក៏បានឃើញទោសនឹងទៅហើយក៏ប្រព្រឹត្តនៅប្រាមចរយៈធូណាប្រទៅដើម្បីរលាស់ចេញចាកនៅលោកនឹងឯងគឺថាឬក៏ជាការខ្ជិះចេញនៅលោកនឹងវន្តៈលោកាមិសៈនឹងគឺជាការខ្ជិះចេញខ្ជិះចោលនៅលោកាមិសៈនឹងឯងដូច្នេះពធូដែលព្រះដ៏មានពុភៈព្រះអង្គទ្រង់បានប្រកាសសម្ដែងមកលោកគ្រូក៏បានរតនីដើម្បីបកណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទនឹងគឺបានយល់ដឹងនៅអវតារនុសាសនីដែលតាក់ទងជាមួយនឹងការដែលបានឃើញបានដឹងនៅធัวតាមសេចក្តីពិតនឹងឯងដែលយើងសិក្សារៀនសូត្រនៅក្នុងរឿងរ៉ាវរបស់ធូនឹងប្រព្រឹត្តទៅយ៉ាងម៉េចយ៉ាងណាយ៉ាងណាដែលអាស្រ័យហេតុអាស្រ័យបច្ច័យនឹងឯងកើតឡើងយ៉ាងម៉េចណាការដែលផ្ដើមបានយល់ដឹងនៅក្នុងធូនឹងដែលជាសច្ចធូពិតយ៉ាងណាហើយក៏បានឃើញច្បាស់នៅធូនឹងដោយបញ្ញាដល់ប្របីចឹងទៅព្រោះក៏បានព្រឹត្តប្រាមចរយៈធូដើម្បីរលាស់ចេញចាស់នៅលោកនឹងឯងដែលព្រះថេរៈទាំងឡាយព្រះថេរីឧបាសកឧបាសិកាទាំងឡាយក៏បានរលាស់ចេញហើយចាកនៅលោកនឹងយើងក៏ធ្វើដំណើរតាមព្រះថេរៈព្រះថេរីឧបាសកឧបាសិកា
ដែលមានលោកអនាតបិណ្ឌកសេដ្ឋីឧបាសិកាវិសាខាជាដើមប៉ុន្តែសូមអនុមោទនីណាសាធុសាធុទាំងឯអរគុណគុណចាស់អង្គគ្រូព្រះជលៈរិយធម្មោគុណចាស់អង្គព្រះបញ្ញាបច្ចតោគុណចាស់អង្គគ្រូតាគណាហើយពុទ្ធបរិស័ទក៏ម្ចាស់បុណ្យដោយបាសិកាកាន់នឿងទាំងដែលជាមេត្តាព្រមទាំងកូនចៅហើយនិងបាសកតែមពេញឡងបាសិកាហ៊ុនហេងហ្នឹងមានបត្រៃបៃដកជាប់ផងដែរគណាហើយនឹងប្របុជាវធរអីទៅហើយចៃ4អីដែលមានទុកដាក់នឹងកັບយៈកាកៈរបស់គុណចាស់ផងហើយមគ្គវុទ្ធក៏បុជាវធរដែរពុទ្ធបរិស័ទក៏បុជាហើយនឹងឯងបាសិកាទៅនារីផលក៏បុជានឹងឯងចៃ4អីអីនឹងច្រើនក្នុងមោះនាមហ្នឹងជាពិសេសគឺបាសកតែមពេញឡងនឹងបាសិកាហ៊ុនហេងហ្នឹងបូជាចំពោះបាសិកាកម្មនឿងជាមេត្តាគណាហ្នឹងឯងទាំងអស់ហ្នឹងចាត់ចែងតាមហ្នឹងចុះដោយក្តីជ្រះថ្លាខ្ញុំប្រកាសណាអរគុណគុណចាស់ហើយហ្នឹងក៏បានទិសបនកសាស្រាប់គ្រប់ទាំងអស់ដល់មនុស្សនិងទេវតាក្នុងដែនសីមាណាដែលជាអ្នកមានសមាទិដ្ឋិដល់បានពុទ្ធសាសនាទាំងអស់ក្នុងសាសនាមណ្ឌលព្រមទាំងសពសัตว์បានបនកសលបានចម្រើនទៅដោយមេត្តាចិត្តដល់គ្នានឹងគ្នាបានសុខសន្តិភាពដើម្បីបានគ្រប់គ្នាបំពេញនៅប្រយោជន៍រៀងរៀងព្រះអង្គរៀងរៀងខ្លួនដោយប្រាសចារនៅការបៀតបៀនគ្នាភពលោកនឹងឯងបានស្ងប់រងាប់នៅសម្ដៅឆ្លោះប្រកែកតោះតេងគ្នានឹងការចម្រើនទៅដោយកាមកិលេសអីទាំងអស់ហ្នឹងដោយគុណានុភាពនៃមេត្តាចិត្តនៃពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាដែលបានអប់រំស្រាប់ស្ាយទៅហើយជាពិសេសសូមឲ្យពុទ្ធសាសនាបានតាំងនៅមាំក្នុងស្រុកខ្មែរយើងបានដល់កូនដល់ចៅចាំបានទទួលយកត្រៃបៃដកពុទ្ធិកាអថាថានឹងដើម្បីជាពន្លឺបំភ្លឺផ្លូវក្នុងដំណើរជីវិតសត្វតែជាអ្នកខ្លាចទុកប្រាថ្នាសេចក្តីសុខនឹងគឺត្រូវគ្នានឹងការសិក្សាប្រណិប័តតាមបត្រៃបៃដកនឹងហើយចឹងការរៀបរាប់ជាធម្មទានសម្រាប់ពុទ្ធបរិស័ទក្នុងវេលាគ្រានឹងក៏ល្មមសំរុំដោយនៅពេលវេលាសូមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាមានមារតីចម្រើនក្នុងការថែរក្សាខ្លួនគឺថែរក្សាចិត្តសន្តាននឹងឯងគឺស្ថិតនៅក្នុងដាប់ដៃរបស់យើងតាំងចិត្តរីករាយត្រេកអរជាមួយនឹងសេចក្តីល្អដែលជាលង្ការដែលជាអាហារដែលជាបច្ច័យ4សម្រាប់ចិត្តនឹងឯងរីករាយសុខសាន្តរហូតដល់បានឃើញនៅសច្ចធម៌កំណត់ដឹងសេចក្តីពិតគ្រប់រឿងទាំងអស់ជាអារម្មណ៍នាំឲ្យមានសេចក្តីសុខស្ងប់ក្នុងចិត្តរូបបែបគ្រប់យ៉ាងដោយមានការវិនិច្ឆ័យក្តីតម្រាច់ថាយ៉ាងម៉េចយ៉ាងម៉េចនឹងរួចស្រេចបាច់ហើយចឹងដោយធ្វើឲ្យយើងសុខចិត្ត
យុត្តិធម៌ក្នុងជីវិតរបស់យើងគ្រប់បែបគ្រប់យ៉ាងទាំងអស់នឹងឯងឲ្យពុទ្ធបរិស័ទនឹងកុំចង្អៀតចង្អល់កើតទុកទោមនស្សទៅក្នុងរឿងអីរឿងអវ័យអវ័យគឺថាសិតតែវិនិច្ឆ័យត្រឹមត្រូវរួចទៅហើយក្នុងជីវិតរបស់យើងដែលប្រព្រឹត្តទៅជាផលវិបាករបស់បច្ច័យសរុបទាំងអស់ណាទាំងវិបាករបស់កម្មទាំងផលនៅក្នុងជីវន្តចិត្តយ៉ាងណាទាំងសង្ខារធัวដែលជារូបដែលជាអជាក្រិតនឹងគឺអ្វីអ្វីដែលសម្រាប់ទៅដោយបច្ច័យនឹងគ្មានអ្វីដែលសម្រាប់ឲ្យយើងកើតទុកមិនសក់ចិត្តទេកាលណាបើយើងចូលទៅបានដឹងថាអ្វីអ្វីនឹងគឺត្រូវទៅយ៉ាងនឹងត្រឹមត្រូវអញ្ចឹងសម្រាប់ឲ្យពុទ្ធបរិស័ទយើងនឹងឯងកាន់យកជាអារម្មណ៍នៃស្មារតីរឿយរឿយទាំងគ្រប់បែបគ្រប់យ៉ាងគ្រប់រឿងរ៉ាវនៃជីវិតទាំងអស់គឺឃើញសេចក្តីពិតនៅក្នុងគ្រប់រឿងទាំងអស់នឹងមានហេតុមានផលសម្រាប់ឲ្យយើងសក់ចិត្តនឹងនៅពេលដែលយើងដឹងអ្វីអ្វីទាំងអស់ហ្នឹងចាំហើយលះបង់នៅការដែលប្រកែប្រកាន់តោះតេងជាមួយនឹងអ្នករតីកាលណាបើចូលទៅដឹងដល់បរមត្តធัวគឺមានហេតុមានផលត្រឹមត្រូវអត់មានអ្នករតីដែលសម្រាប់ឲ្យយើងកើតទុកមិនសក់ចិត្តប្រទូសតោះទៅទេរឿងវ័យវ័យដែលមាននៅក្នុងអ្នករតីហ្នឹងវាជាខ្សែជីវិតមួយខ្សែមួយខ្សែហ្នឹងថាវាតេកតួងមកដល់យើងវាជាវិបាកកម្មរបស់យើងមួយខ្សែនៃជីវិតរបស់យើងដែរឲ្យច្បាស់លាស់អញ្ចឹងទៅគឺជាកិច្ចអប់រំយ៉ាងសំខាន់ណាស់ដើម្បីពុទ្ធបរិស័ទយើងឃើញអានិសង្ឃឃើញផលក្នុងបច្ចុប្បន្នតាន់ភ្នែកនឹងតែម្ដងចឹងគឺចម្រើនទៅដោយសេចក្តីសុខស្ងប់ក្នុងចិត្តនេះឯងសូមអនុមោទនា